សញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនអរលោកលោកស្រីជាទីគោរពជាទីមិត្តនៅពេលនេះដែរនឹងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានកំសាន្តរបស់ចាកានិងកូនស្រីមកជំរាបជូនពុកម៉ែបងប្អូនអរលោកលោកស្រីទស្សនានិងស្ដាប់ចាកតែមុននឹងចូលអត្ថបទរបស់ចាកាក៏សូមពុកម៉ែបងប្អូនជួយចុចស័ក្ត្រេបសញ្ញាកណ្ដឹង Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗតើតែសម្រាប់មិនទាន់បានមួយអត្តិតផងកូនស្រីចាកាមានមកចាំឡើង Cute បែបនេះបាត់ទៅហើយ តែតតារាស្រីរូបនេះបានបង្ហាញក្តីរំភើបអមឡងពេលដែលខ្លួនចិត្តបានឃើញមុខកូនស្រីស្ងួនម្ដាយផ្ទាល់តែម្ដងការតន្ទឹងរង់ចាំនេះពិតជាធ្វើឲ្យអ្នកម្ដាយរូបនេះសប្បាយរីករាយរកអ្វីព្រៀបផ្ទំពំបាននោះទេចំណែកឯលោកឪពុកវិញក៏អង្គុយមិនស្ងៀមឈរមិនស្ងៀមព្រោះតែចង់ឃើញមុខកូនស្រីរបស់គាត់ចារបស់ខ្លួនឆាប់ឆាប់ផងដែរ ពួកបញ្ជាក់ផងដែរថាមូលិកានិងស្វាមីបានចូលរោងការតាំងប៉តាំងតើអំឡុងច ong ឆ្នាំមុនមកម្លេះហើយប្តីប្រពន្ធមួយគូនេះទោះបីជាធ្លាប់មានរឿងអាស្រូវឆ្លូសទាស់តែងគ្នាជាចាច្រានលើកច្រានសារក៏ពិតមែនប៉ុន្តែដំណាក់ដំណងពួកគេក៏អាចផ្សះផ្សាគ្នាបានមកវិញយ៉ាងល្អផងដែរ អតីតកាលដរាចម្រៀងនឹងជាអ្នកលូអនឡាញដល់លើបីឈ្មោះអ្នកនាងមូលិកាបានធ្វើការសម្រាលកូនបានដោយជោគជ័យដោយអ្នកនាងជាមួយនឹងស្វាមីពិតជាមានក្តីរំភើបជាខ្លាំងក្រោយពីបានឃើញមុខកូនស្រីមួយរូបយ៉ាងគួរឲ្យគណាញ់ហើយមិនត្រឹមតែប៉ុណ្ណោះទេម៉ាក់ប៉ាក៏បានដាក់ឈ្មោះឲ្យកូនស្រីយ៉ាងពិរោះគឺមានឈ្មោះថា ខណនច័ន្ទមូលិកចាមូនីតាចាតើបតែសម្រាលມັນទាន់បានប៉ុន្មានថ្ងៃផងមកឡើងខ្យូតគួឲ្យស្រឡាញ់ខាងណាស់កូនស្រីរបស់ចាយការចាពុកម៉ែបងប្អូនព័ត៌មានកំសាន្តរបស់ចាយការនឹងកូនស្រីក៏មានតែប្រណាំងជាច្រើនក្រោយនេះខ្ញុំក៏សូមអរគុណរอការតាមដានរបស់ពុកម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា